កកុម្មុយនីសវៀតណាមបដិញ្ញាចិត្តពង្រីកនិងពង្រឹងកិច្ចសហប្រតិបត្តិការរួមទាំងកិច្ចព្រមព្រៀងទាំងឡាយរវាងថ្នាក់ដឹកនាំប្រទេសកម្ពុជានិងវៀតណាមដែលបានព្រមព្រៀងគ្នាកន្លងមកឲ្យកាន់តែប្រសើរឡើងថែមទៀតរយៈតាមរយៈសារលើបណ្ដាញ Facebook របស់លោកហ៊ុនសែនលោកបានសរសេរនៅថ្ងៃនេះថាក្នុងជំនួបពិភាក្សាជាមួយសមាជិកការិយាល័យនយោបាយមជ្ឈមបកកុម្មុយនីសវៀតណាមនិងជាលេខាបករដ្ឋធានីហាណូយលោកឌិញទៀនយុងបានបដិញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការរវាងរដ្ឋធានីហាណូយនិងរាជធានីភ្នំពេញដែលហៅថាសម្ព័ន្ធមេត្រីភាពបើយោងតាមលោកហ៊ុនសែនក្នុងជំនួបពិភាក្សាការងារនោះវៀតណាមថានឹងពង្រឹងមិត្តភាពនិងការអនុវត្តឲ្យទទួលបាននូវភាពជោគជ័យនៅរាល់សក្តីថ្លែងការក៏ដូចជាកិច្ចព្រមព្រៀងទាំងឡាយរបស់ថ្នាក់ដឹកនាំនៃប្រទេសទាំងពីរឲ្យបានព្រមព្រៀងគ្នាដែលបានព្រមព្រៀងគ្នាកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបង្ហាញពីភាពរីកចម្រើននៃទំនាក់ទំនងរវាងប្រទេសទាំងពីរស្របពេលទំហំពាណិជ្ជកម្មរវាងកម្ពុជាវៀតណាមក៏បានកើនឡើងលើសពីផែនការ5000លានដុល្លារទោះជាយ៉ាងណាក្តីលោកហ៊ុនសែនថាកម្ពុជាវៀតណាមនឹងយកចិត្តទុកដាក់បន្ថែមទៀតក្នុងការជំរុញកិច្ចសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មការកែប្រែតំបន់ដែលធ្លាប់ជាតំបន់ប្រយុទ្ធគ្នាឲ្យទៅជាតំបន់អភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសនិងពាណិជ្ជកម្មបន្ថែមទៀតរួមជាមួយនឹងការពិនិត្យមើលអ្វីដែលរដ្ឋធានីហាណូយនិងរាជធានីភ្នំពេញអាចធ្វើការរួមគ្នាបន្តទៀតបានទៅពេលខាងមុខយោងតាមសៀវភៅ13ទសវត្សនៃដំណើរកម្ពុជាដែលសរសេរដោយបុរសខ្លាំងលោកហ៊ុនសែនបានសរសេរថាកម្ពុជាវៀតណាមជាធាតុពីរដែលមិនអាចខ្វះមួយណាបានឡើយកាលពីថ្ងៃទី8ខែមករាឆ្នាំ1979មួយថ្ងៃក្រោយពីរបបកម្ពុជាប្រជាធិបតេយ្យដួលរលំក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជាត្រូវបានបង្កើតឡើងដើម្បីដឹកនាំប្រទេសកម្ពុជាក្រោមអាណាព្យាបាលរបស់វៀតណាមសាធារណរដ្ឋប្រជាមានិតកម្ពុជាត្រូវបានបង្កើតឡើងជាផ្លូវការនៅថ្ងៃទី12ខែមករាដោយមានលោកហេងសំរិនជាប្រធានក្រុមប្រឹក្សារដ្ឋមានឋានៈស្មើនឹងប្រមុខរដ្ឋនិងលោកប៉ែនសវណ្ណជាប្រធានក្រុមប្រឹក្សាគណៈរដ្ឋមន្ត្រីមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី17ខែមករាឆ្នាំ1979រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការសម្រាប់រយៈពេល25ឆ្នាំហើយបន្តដោយស្វ័យប្រវត្តិរៀងរាល់10ឆ្នាំម្ដងបើពុំមានភាគីណាមួយស្នើសុំលុបចោលតាមរយៈសន្ធិសញ្ញានេះបកប្រជាជនបដិវត្តកម្ពុជាបានសុខចិត្តទទួលយកអាណាព្យាបាលវៀតណាមនៅកម្ពុជាដោយអនុញ្ញាតឲ្យកងទ័ពវៀតណាមប្រមាណ15ម៉ឺននាក់ឈរជើងនៅលើទឹកដីប្រទេសកម្ពុជានៅក្នុងផ្នែកស៊ីវិលវិញវៀតណាមបានដាក់អ្នកជំនាញការនៅតាមគ្រប់មន្ទីរក្រសួងនយោបាយកឋានស្ថាប័នរដ្ឋនៃរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជា